សួស្តីបងប្អូនគ្នាថ្ងៃនេះមកទស្សនាវីដេអូការរត់ត្រីជាមួយអេដមីនប្រមាទៀតហើយបាទថ្ងៃនេះអេដមីនប្រមាបានត្រីធំអីជាត្រីនឹងគេចាំមកទៅធំធំមែនតើត្រីនេះគឺជាវីដេអូបាក់ចិនតែមើលតាំងត្រីធំធំវាសំអាតមែនតើប្រមាទមើលសកម្មភាពត្រីមកប៉ុណ្ណានេះអីដូចជាបាក់មកទៅបងក្លាយភ្នំមិនដែរហើយគេចាំត្រីហើយជាមិនត្រីធំធំទេនោះអត់ចំហើយឆ្ងាញ់អូតែតែកែទៅអូត្រីត្រីអីដល់ដែរនោះនោះនោះខ្ញុំមិនតែត្រីនេះគេជាកម្មពីធំលើមកវ៉ាវាមកកាប់ទៅហើយចាក់ចូលបន្តកំណត់ត្រីខ្លះមកទៅយកថាត្រូវចាប់ចង់ប៉ឹងក្បាលវិញត្រីអូរត់ទៅដល់ព្រៃគេនេះយ៉ាងម៉េចអីយ៉ាហើយប្រមាទីតែអូប៉ៃខ្ជិលទៅបាត់ស្អីអើយលឺអីហូប៉ៃមកលេងហ្គេមអាចជួយចាប់ត្រីនេះបានប្រមាទីអើយបាត់ណៃដងថាខ្ញុំធ្វើចាំទីនេះអត់អើយជួយចាប់នេះចាប់រ៉ាស៊ីវ៉ាយទៅត្រីហ្នឹងណាយ៉ាប្រមាទីអើយនេះតោប្រមាទីមកចាប់ត្រីមិនធំត្រីដល់កមកប៉ុណ្ណានេះអឹមមួយម៉ែឡូត្រីនេះមកស្រះមកហើយត្រីអូស្រះធំស្រះអូស្រះជីចុះមកជាទៀតកប់មកកប់ត្រីមួយយ៉ាមួយត្រីស្អាតមួយក្នុងណាស់ហើយនោះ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 នឹងនរឯកាចាប់ផុសឯងប្រមាណវ៉ាត់ថាធម្មយើងរមៅនឹងក្លោអំណាក់ឡប់វិញនេះជាស្ថានភាពចាប់ត្រីក្នុងស្រះយើងឡើងលើត្រីនេះឲ្យខ្លាំងក្លោឲ្យត្រីខ្លាំងខ្លាំងមកដល់ចុង100000យើងត្រីមិនកែនធន់វិញទឹកចាប់លើដើម្បីយើងលោកទីសាធម្មត្រីនឹងតោះតោះមើលត្រីអូលោកត្រីបានទីធម្មគេចាក់មួយប្រមាណ